បញ្ហាធំមួយដែលធ្វើឲ្យក្លឹបបាត់តនៃមែនបុនអេស៊ីបានស្ទឡាពិបាកចិត្តដល់ការប្រំពរៀងកងត្រាថ្មីជាមួយនឹងកីឡាករ Gavi ក្លឹបបាត់តនៃមែនបុនអេស៊ីបានស្ទឡាកំពុងតែមានភាពមមាញឹកក្នុងការបន្តកិច្ចសន្យាថ្មីសម្រាប់កីឡាករខ្សែបម្រើឆ្នាំវ័យក្មេង Gavi ក្លឹបនិងភ្នាក់ងាររបស់កីឡាកររំនេះបានបន្តតេតើមគ្នាឲ្យអាចនឹងមានការជួបពិភាក្សានៅក្នុងសប្តាហ៍នេះហេតុផលចម្បងដែលធ្វើឲ្យការចរចាជប់គាំងរវាងភាគីទាំងពីរដោយសារតែបាសេឡូណាចាត់ទុកហ្គាវីជាកីឡាករដែលកំពុងអភិវឌ្ឍសមត្ថភាពនិងធ្វើឲ្យមានភាពល្អប្រសើរឡើងខណៈដែលកីឡាករនិងអ្នកតំណាងរបស់គេវិញគិតថាគេឈានទៅដល់កម្រិតជាក់លាក់មួយហើយដែលសមនឹងទទួលបានថ្លៃឈ្នួលទៅតាមសមត្ថភាពដែលគេអាចធ្វើទៅបានដូច្នេះហើយទើបពុំទាន់ត្រូវរើគ្នាចំពោះប្រាក់ឈ្នួលដែលហ្គាវីសមនឹងទទួលបានសម្រាប់ការបន្តនៅកុងត្រាថ្មីក៏វិញមានសំណើកុងត្រានៅក្នុងដៃហើយក្លឹបកំពុងតែពិភាក្សាអំពីសំណើនេះទូជាអ្នកដឹកនាំតំណាងរបស់ខ្សែបម្រើវ័យក្មេងរូបនេះរំពឹងថាគេនឹងទទួលបានប្រាក់ឈ្នួលទៅលើកិច្ចសន្យាថ្មីដោយទៅនឹងកីឡាករ Frankesi និង Andres Christensen ដែលនឹងចូលរួមនាពេលខាងមុខសមត្ថភាពនៅលើទីលានរបស់ Gavi ត្រូវបានបង្ហាញរួចមកហើយនៅក្នុងក្រុមបាល់ទាត់ជម្រើសជាតិអេស្ប៉ាញក្នុងការប្រកួតពានរង្វាន់ UEFA Nations League ដោយគេទទួលបានឱកាសលេងនៅក្នុងជម្រើស11អ្នកដំបូងទាំងពីរប្រកួតហើយជាកីឡាករឆ្នាំប្រចាំក្រុមផងដែរអេម៉ូសិនក្លឹបបាត់តនេះមានជួនថ្មី Newcastle United ត្រៀមចរចានាំយកកីឡាករខ្សែប្រយុទ្ធសញ្ជាតិបារាំងមួយរូបពីក្លឹបបាត់តនៅក្នុងក្របខ័ណ្ឌ Ligue ក្លឹបបាត់តនេះមានជួនថ្មីរបស់ប្រទេសអង់គ្លេសនោះគឺក្លឹបបាត់ត Newcastle United កំពុងតែស្ថិតនៅក្នុងការចរចាផ្ទេរយកកីឡាករខ្សែប្រយុទ្ធ Hugo Entekticke របស់ក្រុមបាត់ត Stadium ប៉ុន្តែនៅសល់រឿងជាច្រើនទៀតដែលនឹងត្រូវធ្វើដើម្បីអាចសម្រេចការចរចាផ្ទេរនេះបានក្លឹបបាត់តសារិកាប្រៃបានចាប់អារម្មណ៍ទៅលើកីឡាករវ័យ19ឆ្នាំរូបនេះចាប់តាំងពីខែមករាមកម្លេះប៉ុន្តែការផ្ទេរមិនអាចកើតមានឡើងដោយសារតែកីឡាករ ETTK ចង់បញ្ចប់រដូវកាលនៅបារាំងក្រុមដែលដឹកនាំដោយគ្រូបង្វឹកលោក Ide House ចង់បានកម្លាំងបន្ថែមមកជួយនៅតំបន់ប្រយុទ្ធបន្ទាប់ពីអវត្តមានកីឡាករ Colum Wilson រយៈពេល4ខែនៅរដូវកាលមុនដោយសារតែបញ្ហារបួសអេគីតិកេអាយរបានក្របបានបញ្ជូនទីបានចំនួន10គ្រាប់ពីការបង្ហាញខ្លួនចំនួន24ប្រកួតនៅក្នុងក្របខ័ណ្ឌលីអូកាលពីរដូវកាលមុនឲ្យក្រុមមាតុតអេរៀមបច្ចុប្បន្ននេះគេកំពុងតែបំពេញកាតព្វកិច្ចជូនក្របបាត់ទៅជំនឿចិត្តបារាំងអាយុក្រោម20ឆ្នាំកីឡាកររបស់ក្រុមបាត់តបីសាច់ក្រហម Manchester United មួយរូបថាលេងខុសតំណែងល្អបំផុតរបស់ខ្លួនការគ្រូបង្វឹកលោក Rangnick ដឹកនាំក្រុមបាត់តបីសាច់ក្រហម Manchester United បានបញ្ចប់រដូវកាលឆ្នាំ 2021-2022 យ៉ាងត្រដាត្រដួសដែលមិនមានឈ្នះពានរង្វាន់អ្វីទាំងអស់ហើយសឹងតែបាត់បង់ឱកាសលេងនៅពានរង្វាន់ Europa League ថែមទៀតផងនៅក្រោមការដឹកនាំរបស់អ្នកជការស្ដីទីលោក Rangnickក្រុមបង្វឹកសម្បុរបទពិសោធន៍សញ្ជាតិអាល្លឺម៉ង់នៅពេលនេះបានសុំចៃផ្លូវពីក្លឹបបាត់តបីសាច់ក្រហមកាលពីពេលថ្មីថ្មីនេះដើម្បីទុកពេលទៅដឹកនាំក្រុមបាល់ទាត់ជម្រើសជាតិអូទ្រីសដោយពីប្រកួតដំបូងក្រុមនេះឈ្នះមួយប្រកួតនិងចាញ់មួយប្រកួតនៅពានរង្វាន់ UEFA Nations League ងារមកនិយាយពីការដឹកនាំរបស់លោក Rangnick នៅ Manchester United វិញកីឡាករនៅក្នុងក្រុមមួយចំនួនធំធ្លាប់តែលេងល្អហើយមានការពិបាកបញ្ចេញនូវសមត្ថភាពនៅលើទីលានហើយការពិភាក្សាថ្មីៗនេះកីឡាករវ័យក្មេង Anthony Elanga បានលើកឡើងថាគ្រូបង្វឹករបស់នេះបានដាក់ឲ្យគេលេងខុសតំណែងរបស់ខ្លួនកីឡាករវ័យ20ឆ្នាំ Elanga បានអភិវឌ្ឍសមត្ថភាពរបស់ខ្លួនបានយ៉ាងល្អក្រោយទទួលបានឱកាសបង្ហាញខ្លួននៅក្នុងក្រុមធំ Manchester United ដែលរកបានក្របបាល់បានចំនួន3គ្រាប់ពីការលេងចំនួន27ប្រកួតខ្សែប្រយុទ្ធវ័យ20ឆ្នាំទទួលបានឱកាសបង្ហាញខ្លួនលើដំបូងសម្រាប់ក្រុមធំក្រុមបាល់ទាត់ជម្រើសជាតិស៊ុយអែតនៅក្នុងការប្រកួតពានរង្វាន់ UEFA Nations League ទូទាំងក្រុមបាល់ទាត់ជម្រើសជាតិណូវេសកាលពីថ្ងៃអាទិត្យហើយជឿថាការលេងនៅតំបន់ស្លាប់ឆ្វេងនឹងធ្វើឲ្យគេបានបង្ហាញសមត្ថភាពកាន់តែល្អប្រសើរAnthony Elanga បានថ្លែងប្រាប់ទៅកាន់ Football Scotland ថាវាសមនឹងខ្ញុំខ្លាំងណាស់នៅ Manchester United ខ្ញុំលេងច្រើនតែនៅស្លាប់ខាងស្ដាំប៉ុន្តែពេលនេះខ្ញុំមានឱកាសលេងនៅស្លាប់ខាងឆ្វេងដែលជាទីតាំងខ្ញុំពេញចិត្តខ្ញុំអាចលេងបានច្រើននៅតំបន់មួយនេះ